ខេត្តតកែវនារីអ្នកលក់អីវ៉ាន់ចាប់ហួយម្នាក់ត្រូវជនរសៃប្រុសស្រីពីរនាក់ធ្វើសកម្មភាពជាទឹកអាស៊ីតស្រោចពេញខ្លួនតាំងពីក្បាលដល់ចុងជើងបណ្ដារបួសធ្ងន់នឹងកូនស្រីតូចរបួសស្រាលខណៈពេលកំពុងអង្គុយបញ្ចុកបាយកូនដែលហេតុការណ៍នេះត្រូវបានប៉ូលីសឲ្យដឹងថាផ្ដើមចេញពីចំនួនពាក្យសម្ដីគ្នាបន្តិចបន្តួចនៅក្នុងរឿងលក់ដូរហេតុការណ៍នេះបង្កមានការព្យាបាលការពីម៉ោង 6 ខែក្រោយពេលធ្វើសកម្មភាពរួចលោកតការនគរបាលស្រុកបាទដឹងថាការពេលថ្ងៃទី 7 វិច្ឆិកានារីដងគ្រោះនឹងជលមើបានឈ្លោះប្រកែកគ្នាម្ដងរួចទៅហើយហើយប៉ូលីសមិនទាន់បានចោះធ្វើអន្តរាគមន៍ផងស្រាប់តែនៅថ្ងៃកើតហេតុនេះជលមើបមានគម្រោងកាត់ទុកជីមុនបានធ្វើសកម្មភាពយកទឹកអាស៊ីតមកជះលើសត្រីដងគ្រោះតែម្ដងខណៈពេលដែលនាងកំពុងអង្គុយបញ្ចុកបាយកូនស្រីនៅក្នុងតូបលក់ដូរអីវ៉ាន់នៅក្នុងផ្សារលោកតការស្រុកបញ្ជាក